សួស្តីទាំងអស់គ្នាថ្ងៃនេះខ្ញុំមកថតប្លុកទូចខ្លីមួយចាឥឡូវនេះគឺខ្ញុំបានជួបគ្នាថាហ่าទៅដល់ណាទៅដល់ណីអញ្ចឹងណាហ្នឹងហើយដឹងថាទៅណាទៅណីទេអញ្ចឹងហៅថាជាឆ្លើយទៅអញ្ចឹងណាហ្នឹងហើយខ្ញុំថាអូខេអញ្ចឹងចាំចេញពីយកលើយកអីអញ្ចឹងណាថាកម្រងថាសុំទិញអីចឹងហើយអត់លិតចេះឥឡូវនេះយើងថតផ្លូវទាំងអស់គ្នាយកទៅផ្លូវខាងភូមិខ្ញុំចាតិចទៀតបានថតផ្លូវគេចានិយាយទៅអូយស្ងាត់ជ្រាបតែតូបមួយចាតែមានទេឲ្យតូបមួយមិនបាច់និយាយទេចាអូភ្លើងចាដាក់សូឡា2 3ទៅឥឡូវនេះយើងឡើងទៅខាងផ្លូវផ្លូវអាងចាអ្នកដែលនៅស្រុកមកស្គាល់ហើយចាអាងហ្នឹងរាល់ថ្ងៃខ្ញុំទៅលេងទឹករហូតចាហើយឥឡូវនេះយើងជិះកាត់ផ្លូវផ្លូវអាងហ្នឹងហើយផ្លូវអាងទៅតិចទៀតបានដល់ក្នុងជាតិដល់គ្នា1 2 3 wow oh my god ស្អាតស្លាប់អ្នកគ្នាយទៅដល់នៅក្នុងជាតិអីចឹងណាខ្ញុំចង់មានតែនៅក្នុងជាតិមួយដែរតែខ្ញុំនៅក្នុងភូមិពោចេយទៅគឺថាផ្លូវក្នុងជាតិស្អាតខ្លាំងមែនតើឥឡូវគេបើកភ្លើងបើកអីចឹងណាតែបើអត់បើកភ្លើងវិញមិនបាច់និយាយទេលោកអើយលោកនិយាយទៅបន្តិចទៀតខ្ញុំថតកន្លែងនឹងអីអស់បងប្អូននិយាយទៅអ្នកនៅស្រុកមកដល់តែគេពេញនិយមទៅឲ្យកន្លែងពីមុនណាខាងសុនម៉ាឡៃបងប្អូនខាងសុនម៉ាឡៃអត់ស្មានមាននេះទេឥឡូវគឺមានកន្លែងញ៉ាំអីឡើងច្រើនណាស់អ្នកគ្នាឥឡូវនេះខ្ញុំនឹងជិះដំណើរទៅកន្លែងគេញ៉ាំអីតែសុទ្ធតែបានទាំងអត់ no way ចាគឺថាម៉ាក់ខ្ញុំអត់បានមកទេតែគាត់មានណាគេចេញមកលើចេញមកអញ្ចឹងណាឥឡូវនេះអូយនិយាយទៅខ្ញុំប្រាប់តែកន្លែងគេហ្នឹងមានតាំងពីបុកមីបុកលហុងក្តាមប្រៃអីគឺថាមានទាំងអស់មកចាមានតាំងពីប្រហិតឆងផិតអីទៅយូរទៅខ្ញុំហើយណាគាត់ខ្ញុំនិយាយហើយអូយឥឡូវខ្ញុំមកដល់ហើយ oh my god មនុស្សច្រើនណាស់ខ្ញុំកម្រងតាតែងដែរសម្លឹងណាក់បានហើយតែអត់លិតទៅដែរគឺថាមនុស្សច្រើនពេកថាមិនបាច់ទេអូយសែតខ្លាំងកុំអីថតឲ្យអូនពូមីងមើលបាទចាបានកន្លែងខ្ញុំញ៉ាំអីទៀតបាទអើយឥឡូវនេះយើងជិះទៅខាងផ្លូវភូមិដាំដូងឥឡូវនេះបានជិះហើយចាយកទៅភូមិដាំដូងគេល្បីថាឆ្កែដេញទៅហ្នឹងហើយណខ្ញុំលើកជើងចាតែអត់បានថតឲ្យមើលទេចាឥឡូវនេះយើងបានជិះមកដល់ផ្លូវផ្លូវអីគេហៅថាផ្លូវតែផ្លូវអ្នកគ្នាចាឥឡូវយើងអូផ្លូវតែភ្លើងហ្នឹងហើយឥឡូវនេះយើងមកដល់ផ្លូវតាតុកមួយចេផ្លូវតុកមួយនិយាយទៅផ្លូវតុកមួយគឺថាចាទៅផ្លូវតុកមួយហ្នឹងគាត់ថាស្ងាត់ដែរអ្នកគ្នាតែផ្ទះមួយណាធំអញ្ចឹងគាត់ថាភ្លើទៅមកហ្នឹងហើយនេះអូយលុកហ្នឹងហើយនិយាយទៅគឺយើងទៅការជីឆ្លងមកខាងភ្លើងវិញហ្នឹងហើយភ្លើងវិញថតទៅឃើញច្បាស់ស្អាតអញ្ចឹងណាហ្នឹងហើយនិយាយទៅគ្រាន់តែខ្ញុំបានជិះដល់លេងថ្ងៃហ្នឹងគាត់ថាខ្ញុំសប្បាយចិត្តហ្មងអ្នកគ្នាតែមកតិចទៀតឃើញម៉ូតូ2នឹងទៅចោលខ្ញុំហ្នឹងកញ្ញាចាគាត់ទៅចោលហើយចាហ្នឹងហើយអ្នកគ្នាហើយគាត់ហើយអ្នកគ្នាអញមានតែម៉ូតូ2ហ្នឹងអត់ថាមកឆ្ងល់ថាមិនឃើញគាត់រហូតចឹងមកពីគាត់គឺជាគ្រួសាររបស់ខ្ញុំហ្នឹងឯងឥឡូវនេះយើងទៅការម្ដេចនេះវ៉ាគេមួយចឹងណាចេតិចទៅវ៉ាយ៉ាអូខេឥឡូវមកអ៊ូសម្រាប់គេមួយមើលអូយនិយាយទៅលើបើផ្លូវថាអូយផ្លូវមិនចាំម៉ានេះគេធ្វើលូដាក់កាយដាក់លូហើយហ្នឹងឥឡូវនេះអូយផ្លូវឆ្លងខ្នល់ទៅផ្ទះរបស់ញ៉ាំឡើយណាឥឡូវមកដល់ផ្ទះហើយម៉ា